ជំរាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព្រមានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាទុកយូនាំជូប្អូនលោកប្រិយាតបទៅប្តីបាទផ្ទាំងតែម្ដងហើយឆ្លៀតបង្ហាប់ថាប្តីមានកងសគួរបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបហើយបាទពាក់ព័ន្ធជាមួយនឹងតំណោះប្តីប្រពន្ធបាទរវាងលោកប្រិយាជាមួយនឹងប្តីរបស់គាត់បាទត្រូវបានបញ្ចប់គ្នាដោយសារតែរឿងរ៉ាវបាទនៅពេលកន្លងមកដោយការហែកហួរគ្នាទៅវិញទៅមកបាទការហែកហួរនេះបាទធ្វើឲ្យមហាជនជាច្រើនបាទស្ដាប់ទៅពិតជាមានលក្ខណៈថាឈឺក្បាលតែម្ដងដោយសារតែភាគីមកខាងបានបាននិយាយយកត្រូវរៀងខ្លួននៅក្នុងនោះផងដែរលោកប្រិយាបាទក៏គាត់មានអំណះអំណាងផ្សេងតែម្ដងហើយចំណែកឯស្វាមីរបស់គាត់បាទក៏មានអំណះអំណាងសឹងគ្នាម្នាក់បាទទទួលក៏ដូចជាបាននិយាយយកត្រូវរៀងខ្លួនយើងមិនអាចថាអ្នកណាជាអ្នកខុសអ្នកណាជាអ្នកត្រូវបានទេបាននាពេលបច្ចុប្បន្ននេះប៉ុន្តែចំណែកឯអំណះអំណាងលោកប្រិយាវិញដោយនាងអះអាងថាបាននាងខំតាមប្តីនាងគ្រប់យ៉ាងទាំងអស់បាទស្របពេលដែលស្វាមីរបស់នាងបានអះអាងថាបារីយ៉ាមិនផ្ដល់តម្លៃឲ្យប្តីពីព្រោះថាខ្លួនជាអ្នកស្រឡាញ់នៅតម្លៃខ្លួនឯងខ្លាំងណាស់ប៉ុន្តែរីយ៉ាវិញអះអាងថាមិនផ្ដល់តម្លៃយ៉ាងម៉េចបាទបើនាងជួយគ្រប់យ៉ាងក៏ដូចជាបាទធ្វើតាមគ្រប់យ៉ាងបាទសាសនាខ្លួនឯងក៏មិនបាទគោរពសូមបីតែអៅប៉ហូលប្រមួងដែលខ្លួនធ្លាប់ស្រឡាញ់នេះពេលកន្លងមកបាទក៏លែងហ៊ានស្លៀកពាក់បាទរៀនអ្នកតាក៏ដូចជាអង្គកែដែលនៅក្នុងផ្ទះបាទនេះពេលកន្លងមកបាទក៏ត្រូវបានរុះរើចេញបងប្អូននៅក្នុងផ្ទះបាទស្វាមីមិនពេញចិត្តបាទក៏ដេញគេចេញបាទចំណែកឯរឿងមួយទៀតបាទគឺខ្លួនជាអ្នកជាប់ខ្សែស្រឡាយចិនបាទនៅខេត្តតកែវតែមិនបានទៅសែនទេបាទដោយសារតែតាមប្តីតាមសាសនារបស់ប្តីតើនេះឬបាទដែលថាមិនអោយតម្លៃប្តីបាទចំណែកឯស្វាមីលើប្រិយាវិញបានអះអាងក្តែងក្តែងថាបាទគ្មានអ្វីទេគឺនាងបានជេរនឹងមើងងាយខ្លួនហើយមិនអោយតម្លៃខ្លួនក៏ដូចជាបាទជេរខ្លួននៅពីមុខម្ដាយខ្លួនទៀតបាទដូច្នេះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like លោក Henry ដែលគេស្គាល់ថាជាប្តីទៅតែលែងលះគ្នាជាមួយនឹងបានអ្នកលក់លេដល់3បានលើប្រិយាបានឡាយវីដេអូបកស្រាយរឿងអតីតប្រពន្ធបានធ្លាប់ជេរប្រតិចប្រដាសាបានសពគ្រប់បែបយ៉ាងមិនដែលឲ្យតម្លៃប្តីឌៀមដាមឲ្យម្ដាយក្មេកសពសារពើបានកាលពីថ្ងៃទី30បានខែមករាម្សិលមិញដែលធ្វើឲ្យខ្លួនទ្រាំលែងបានក៏សម្រេចចិត្តផ្តិតមេដៃលែងលះបានគ្នាចុងខែធ្នូឆ្នាំ2019កន្លងទៅនៅក្នុងបាទវីដេអូដដែលនោះបាទរឿងរ៉ាវរបស់អតីតប្តីប្រពន្ធដ៏ផ្អែមល្ហែមមួយគូបាទដែលអះអាងថាគ្មាននរណាមានសំណាងប្រហែលខ្លួនបាទកាន់តែធ្វើឲ្យមហាជនចាប់អារម្មណ៍បាទដោយគ្រាន់តែលោកអេនឌ្រីបាទឡាយវីដេអូភ្លាមអ្នកនាងលើប្រីយ៉ាមិនទុកយូរនាំជួបអូមទាញទូរស័ព្ទឡាយវីដេអូបាទបកអាក្រាតនិងឆ្លើយតបបាទអំពីដំណើរដើមតងបាទទៅវិញទៅមកគ្មានសល់ហើយចំណុចមួយដែលធ្វើឲ្យមហាជនបាទស្រាលឆ្អឹងខ្នងបំផុតនោះគឺអ្នកនាងលាប់រីយ៉ាហាក់មានចេតនាបង្ហាប់ថាលោកអេនឌ្រីគឺមានកងសគួរបាននៅពីក្រោយខ្នងទើបលោកហ៊ានចោះចោលប្រពន្ធកូនបែបនេះ
ត្បិតដែលរលបាទត្បិតតែលបរីយ៉ាបង្ហាប់បែបបាទបញ្ឆិតបញ្ឈៀងដូចនេះមែនប៉ុន្តែអ្នកនាងនៅតែមិនទាន់មានផុសតាងពិតប្រកបបាទណាមួយអាចបញ្ជាក់ឲ្យច្បាស់លាស់នៅនឹងផ្នែកបាននោះទេព្រោះលោកបាហែនទ្រីបាទលោកពិតជាមានបាទខ្នងមកឯកដែលនាំដោយចាំទទួលយកពីក្រោយលែងលះប្រពន្ធនោះមែនទេបាទសូមទស្សនាវីដេអូបាទទាំងស្រុងក៏ដូចជាបាទការបកស្រាយរបស់អ្នកនាងលបរីយ៉ាបាទដែលនៅពេលកន្លងមកនាងតែងអាអាងបាទយកត្រូវរៀងរៀងខ្លួនបាទដែលនាងហាក់បីដូចជាចង់បង្ហើបប៉ុន្តែនាងបានលើកឡើងទៀតថាបាទនាងពិតជាបានជេរស្វាមីមែនហើយនាងបានសុំទោសគ្រប់យ៉ាងប៉ុន្តែអ្វីដែលនាងមិនអាចលើកលែងបាននោះបាទគឺប្តីរបស់នាងបាទគឺតែងតែចោះចោលនាងមិនត្រឹមតែប៉ុណ្ណោះបាទធ្វើបាបចិត្តនាងហើយបាទដែលយើងតែងតែហៅថាបើការធ្វើស៊ីបើប្រពន្ធខ្លួនឯងហាក់បីដូចជាមិនទុកប្រពន្ធនៅក្នុងកែភ្នែកនាងបានលើកឡើងទៀតថាស្របពេលដែលនាងកំពុងតែពពោះបាននាងមិនដែលរលក់រាប់លុយទេប៉ុន្តែប្តីរបស់នាងរាប់លុយហើយលុយមានប៉ុន្មានលក់បានប៉ុន្មានបាននាងមិនដឹងទេប៉ុន្តែប្តីនាងដឹងនាងលើកឡើងយ៉ាងដូចនេះហាក់បីដូចជាដឹងច្បាស់ថាបើស្វាមីរបស់នាងកេងបន្លំបាននៅពេលដែលនាងឲ្យរាប់លុយនៅពេលដែលលក់បាលេបាននោះបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា